បងប្អូនជាម្ចាស់សម្រាប់ការដែលយើងទាំងពីរចូលមកដើម្បីថ្វាយបង្គំព្រះអង្គនៅវេលាថ្ងៃបរិសុទ្ធនេះដែលព្រះអង្គបាននិយាយសម្រាប់យើងតាមពីការបង្កើតលោករបស់ព្រះអង្គឥឡូវនេះយើងចូលដល់កម្មវិធីនៃការស្ដាប់ព្រះបន្ទូលវិញម្ដងដោយទៅក្នុងការស្ដាប់ព្រះបន្ទូលព្រះអង្គនៅវេលាថ្ងៃនេះគឺយើងមានប្រធានបទពិសេសមួយទៀតសម្រាប់បញ្ចែកចាយដល់ពុកម៉ែបងប្អូនទាំងអស់គ្នាពាក់ព័ន្ធទៅនឹងលក្ខណៈទ្រព្យសម្បត្តិខាងលោកីហើយនឹងខាងពលិកវិញ្ញាណតើទ្រព្យសម្បត្តិលោកីជាអ្វីហើយទ្រព្យសម្បត្តិខាងពលិកវិញ្ញាណជាស្អីតើហេតុអ្វីយើងត្រូវការទ្រព្យសម្បត្តិលោកីហើយហេតុអ្វីបានជាយើងត្រូវការទ្រព្យសម្បត្តិខាងពលិកវិញ្ញាណហើយយើងប្រៀបធៀបទ្រព្យសម្បត្តិទាំងពីរចូលគ្នាថាតើទ្រព្យសម្បត្តិទាំងពីរហ្នឹងមួយណាដែលមានគុណតម្លៃនិងគុណប្រយោជន៍សម្រាប់យើងជាអ្នកជឿព្រះអង្គឥឡូវមុននឹងសិក្សាប្រធានបទនេះសូមសូមចាត់ឲ្យខាងជាមួយគ្នាបន្តិចសិនព្រះដែលគង់នៅកោឋានសុរពុរបំផុតគុណសូមអរប្រគុណព្រះអង្គឱកាសពេលនេះដែលព្រះប្រទានពេលវេលាដ៏មានតម្លៃសម្រាប់ឯកូនចូលមកដើម្បីនឹងថ្វាយបង្គំត្រង់សូមព្រះអង្គដឹកដៃកូនតម្រង់កូនចិត្តកូនដល់គ្នាឲ្យបានយល់អំពីគ្រប់ទាំងវត្តគម្ពីររបស់អង្គសូមព្រះអង្គផ្ដល់ប្រាជ្ញាដល់កូនដល់គ្នានិងបើកចិត្តដល់កូនដល់គ្នាឲ្យដឹងថាតើតម្លៃនៃទ្រព្យសម្បត្តិខាងលោកីនិងតម្លៃទ្រព្យសម្បត្តិខាងព្រះញាណមួយណាដែលមានតម្លៃសម្រាប់ជាតិបងប្អូនព្រះអង្គថាទូសូមប្រាជ្ញានេះក្នុងព្រះនាមព្រះចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអរគុណបងយើងនឹងថាទ្រព្យសម្បត្តិលោកីគឺតែងតែនាំឲ្យវិនាសនាំឲ្យយើងអាចស្គាល់នៅកោឋានសួគ៌នាំឲ្យយើងអាចដោះនាមស្គាល់រូបព្រះបានតែជួនពេលខ្លះទៅយើងជាអ្នកជឿព្រះនេះយើងភ្លេចខ្លួនយើងតែងតែទៅចង់បានតែទ្រព្យសម្បត្តិលោកីខ្លាំងរហូតដល់ភ្លេចព្រះមានបងប្អូនម្នាក់គាត់ថាគាត់អត់ភ្លេចព្រះទេព្រះក៏នឹងរហូតតែគាត់អាចមកពហិខ្ញុំអត់ភ្លេចព្រះតែខ្ញុំមិនដែលបានមកបាយអង្គមិនដែលបានមើលពីមិនដែលបានជួបជុំគ្នាអំពីជាមួយគ្នាសោះនេះគឺជាបញ្ហាយើងអត់ភ្លេចព្រះទេតែភ្លេចក្នុងនៃលក្ខណៈនេះគឺមានតែយើងអត់មានទំនាក់ទំនងអ្វីជាមួយព្រះយើងជាជាងកាត់ទំនាក់ទំនងយើងជាមួយនឹងព្រះចៅនេះហើយមានតែចាប់ភ្លេចព្រះគឺជាយើងតាមទ្រព្យសម្បត្តិយើងតាមអ្វីដែលរបស់លោកីរហូតដល់ថ្ងៃណាមួយយើងទៅព្រះព្រះនេះហើយគឺជាមូលហេតុនៃទ្រព្យសម្បត្តិខាងលោកីទ្រព្យសម្បត្តិខាងពលិទ្ធវិញ្ញាណនាំយើងទៅរកជីវិតនាំរស់យើងទៅរកឲ្យព្រះឥឡូវយើងចូលដល់សំណួរយើងសួរថាតើទ្រព្យសម្បត្តិទាំងពីរហ្នឹងដែលយើងដល់គ្នានិយាយនេះតើវាមានអត្ថប្រយោជន៍យ៉ាងណាសម្រាប់ជីវិតរបស់យើងទ្រព្យសម្បត្តិទាំងពីរទ្រព្យសម្បត្តិខាងលោកីនិងទ្រព្យសម្បត្តិខាងពលិទ្ធវិញ្ញាណតើមួយណាមានតម្លៃសម្រាប់ជីវិតរបស់យើងជាអ្នកជឿព្រះឥឡូវយើងចូលដល់ទ្រព្យសម្បត្តិទីមួយសិនពាក់ព័ន្ធនឹងទ្រព្យសម្បត្តិខាងលោកីតើទ្រព្យសម្បត្តិខាងលោកីនាំអន្តរាយដល់ជីវិតអ្នកដូចម្ដេចយើងសូមបានទៅក្នុងព្រះគម្ពីរចោលយុគថាជំពូក8ចោលយុគថាជំពូក8ចោលយុគថាជំពូក8ខ13ជំពូក8ខ13ចោលយុគថាជំពូក8ខ13ជួយសូមអានជូនមានវងគោវងជៀមចម្រើនជាច្រើនឡើងមានប្រាក់មានសម្បូរឡើងហើយគ្រប់ទាំងរបស់ឯងក៏បានជាបរិបូរផងនោះក្រែងចិត្តឯងនោះក្រែងចិត្តឯងបានអួតអាងរួចភ្លេចព្រះយេហូវ៉ាជាព្រះនៃឯងដែលទ្រង់បាននាំឯងចេញពីរួចពីផ្ទះបាបបម្រើនៅស្រុកអេស៊ីម៉ុកអរគុណបងបត់ពីសោតយើងរៀនអំពីប្រជាជនអ៊ីស្រាអែលព្រះបានមានបន្ទូលថានៅពេលដែលឯងមានវងគោនៅពេលដែលឯងមានវងជៀមនៅពេលដែលឯងបានចម្រើនឡើងមានទ្រព្យសម្បត្តិឯងមានកាន់តែច្រើនឡើងនោះក្រែងចិត្តឯងបានជាអំនួតបើមានបន្ទូលយើងអំនួត
ធ្វើឯងព្រះទី1ត្រួតសម្បត្តិមកីលក្ខណៈគុណវិបត្តិរបស់វាគឺគេគឺធ្វើឲ្យយើងអត់គ្នាភ្លេចព្រះមនុស្សមានអ្នកមានកាលនៅក្រទៅស្គាល់ព្រះតែនៅពេលដែលមានចាប់ដើមនេះគេភ្លេចព្រះហើយព្រះទៅទីណាកាលក្រជាយាមអធិដ្ឋានសូមព្រះឲ្យព្រះឆ្លើយតបតែដល់នៅពេលអីនៅពេលដែលមានចាប់ដើមអីចាប់ដើមថាអូព្រះនៅទីណាចាប់ដើមព្រះទីណាទោះមិនដឹកទៅបូតកាត់អញ្ចឹងនៅពេលឯក្រនឹកឃើញព្រះហើយនៅពេលដែលមានចាប់ដើមនេះគេចាប់ដើមទៅព្រះមនុស្សកាលណាដែលមានជួយវាខ្លះតែមានផលចាយទីអ្នកមានទី1អត់ឃើញព្រះទេតែអ្នកមានទី2អាចនឹងឃើញព្រះអញ្ចឹងគុណសម្បត្តិនេះអ្នកមានមិនប្រកាសថាអូឲ្យតែមានព្រះទាំងអស់ទេមានខ្លះអត់ឃើញព្រះទេតែមានខ្លះអត់ឃើញព្រះអញ្ចឹងមូលហេតុនៃទ្រព្យសម្បត្តិលោកីគឺវិធានយកទៅព្រះវួននឹងទ្រព្យសម្បត្តិវួននឹងដេកតាមទ្រព្យសម្បត្តិលោកីព្យាយាមព្រះព្រះតែម្ដងមូលហេតុបងប្អូនយើងមិនយល់ថាខ្ញុំព្រះព្រះយ៉ាងមិនកើតទៅខ្ញុំអត់មានហេតុផលអីដែលត្រូវព្រះព្រះទេពេលដែលណាព្រះប្រទានពរខ្ញុំមាននៅពេលដែលមានទឹកទឹកមិនឧទាហរណ៍ថាមានទ្រព្យសម្បត្តិច្រើនយូរទៅលេងដេកតាមទ្រព្យសម្បត្តិដែលជាខ្វល់ខ្វាយទ្រព្យសម្បត្តិរហូតដល់គ្មានពេលមកត្រូវវាព្រះប្រទានកាលមុនព្រះបន្តប្រទានដៃឲ្យទេមានពេលមកព្រះវានៅពេលដែលព្រះប្រទានដៃឲ្យខ្លួនចង្ការមានពេលលេងមកព្រះបងផងហើយសំខាន់ហ្នឹងឯងអត់បានមកព្រះវាពីពួកអីដៃខ្ញុំទុកចោលខ្ញុំត្រូវទៅមើលវាគេនេះកាត់ដលោងគេនឹងកាច់ពុះបានបណ្ដាគេកាលព្រះមិនទាន់ប្រទានដៃមកព្រះវាទៀតតែនៅពេលដែលរងប្រទានឲ្យចាប់ដើមហិចដឹងតាមតសម្បត្តិរបស់ព្រះព្រះអញ្ចឹងមូលហេតុដែលទ្រព្យសម្បត្តិនាំឲ្យយើងព្រះព្រះអញ្ចឹងយើងដាក់ចាប់ដើមទីយើងចាប់ដើមចេញនឹងមូលហេតុដែលយើងព្រះត្រាស់សម្បត្តិលោកីទីយើងចឹងកាលពីមុនទូរមានទូរស័ព្ទមានពេលដើម្បីចំណាយនឹងអានព្រះគម្ពីរតែនៅពេលដែលមានទូរស័ព្ទរវល់តែនៅ Facebook រវល់នៅ YouTube រវល់នឹងបញ្ហាក្នុងទូរស័ព្ទវិញរហូតដល់អត់មានពេលមើលគម្ពីរឃើញមនុស្សចឹងចាំបានបងខាងនៅពេលណាឯងមានខ្លួនឯងនឹងព្រះព្រះឥឡូវបន្តទៀតតើត្រាស់សម្បត្តិលោកីវាទីនាំអ្វីខ្លះដល់យើងសម្បត្តិព្រះគម្ពីរសុភាសិតជំពូក28សុភាសិតជំពូក28ខ20សុភាសិតជំពូក28ខ20មនុស្សស្មោះត្រង់នឹងបានជាបរិបូរតែអ្នកដែលប្រញាប់ប្រញាល់ឲ្យបានជាអ្នកមាននោះនឹងមិនរួចចាក់ពីទុកឡើយអគុណបងយើងប្រឌិតពីទាំងអស់គ្នាមនុស្សស្មោះត្រង់នឹងបានពោជាបរិបូរតែអ្នកដែលប្រញាប់ប្រញាល់ឲ្យបានជាអ្នកមាននោះនឹងមិនរួចចាក់ពីទោសឡើយព្រះគម្ពីរប្រាប់ថាបើសិនជាយើងស្មោះត្រង់នោះយើងនឹងមានជាបរិបូរតែបើសិនជាយើងប្រញាប់ប្រញាល់មាននោះយើងមានទោសបងប្អូនឯងមានអក្ខន័យយ៉ាងណាតែព្រះគម្ពីរចង់ន័យមិនគឺមានន័យថាពីមុនដែលយើងកើតគ្នានោះមានព្រះយើងស្មោះត្រង់តែនៅពេលដែលយើងអត់មានព្រះយើងចាប់ដើមលេងស្មោះត្រង់ហើយ
ក៏ពីប្រាប់ពីឯនោះពេលតែបញ្ញាប់បញ្ញាមានឃើញគេមានឃើញគេបានចង់មានដែរធ្វើម៉េចទៅលួចគេយកបានលោកជួយឆ្នាំនេះឆាប់មានយើងមើលនៅភូមិរបស់យើងជុំវិញយើងចង់មានទៅជួយឆ្នាំនេះមានលឿនទេលឿនលឿនមកផ្លែគេចាប់ដូចអស់លីងឃើញទេក៏ពីឲ្យមានតោទៀតឃើញទេបត់ពីសារទៅជុំពេញក្នុងយើងអញ្ចឹងអំប្រឹងកពីថាបើឯងរសារពីស្មន់ត្រង់នោះនឹងបានជាបោះបោតតែអ្នកណាដែលប្រញាប់ប្រញាល់ប្រញាប់ពេកចង់បានមានពេកអ្នកនោះនឹងមនុស្សទៅចាក់ទោសទេគឺកម្រិតថាចង់មានពេកចាប់ដើមធ្វើអំពើផ្សេងៗហើយវាលេងទៅជាស្មន់ត្រង់បែរជាធ្វើអំពើផ្សេងៗអញ្ចឹងយើងពិចារណាគ្នាកពីបាទអញ្ចឹងចំណុចដែលយើងមានទស្សនៈខ្លាំងគឺធ្វើឲ្យយើងដល់នេះមិនស្មន់ត្រង់ចង់ឲ្យបានទស្សនៈពីយើងចឹងពីព្រះព្រះចង់យើងស្មន់ត្រង់អបអរចាប់រំខំមានអ្នកខ្លះគេសួរថាអូតើឲ្យខ្ញុំស្មោះត្រង់យ៉ាងម៉េចទៅឧទាហរណ៍ខ្ញុំជឿព្រះហើយខ្ញុំជាអ្នកលក់អីវ៉ាន់ខ្ញុំស្មោះត្រង់យ៉ាងម៉េចទៅបើខ្ញុំបើខ្ញុំមិនខកគេខ្ញុំមិនមានទោសឧទាហរណ៍ថាតកួនខ្ញុំទិញមកតែ1.2%ទេតែខ្ញុំប្រាប់គេថាតកួននេះខ្ញុំលក់8,000ពួកខ្ញុំទិញមកថ្លៃណាស់មែនទេគាត់ថាចុះចឹងខ្ញុំជឿព្រះតើខ្ញុំស្មោះត្រង់មិនកើតបើខ្ញុំបោះគេចឹងអពុណាយជឿព្រះអង្គឲ្យស្មោះត្រង់យើងមិនបាច់ចាំបាច់កុហកគេនោះទេថានេះខ្ញុំតែមកវា800ហើយឬក៏900ហើយមិនបាច់ទៅដល់ហាយប្រាប់គេថាខ្ញុំអញ្ចឹងទេព្រះបងយើងស្មោះត្រង់ស្មោះត្រង់យ៉ាងម៉េចឧទាហរណ៍បងប្អូនឧទាហរណ៍ថាយើងតែមក200ហើយយើងមិនលុយវិញ1,000យើងកោគេយើងហកគេយើងមិនបាច់ចាំបាច់ថាខ្ញុំតែមក200អាឡូវខ្ញុំលុយវិញ1,000យើងមិនបាច់ចាំប្រាប់ទៅបងប្អូនជាងគាត់តែឆ្លើយប្រាប់ថាមិនថាខ្ញុំលក់1,000ទៅខ្ញុំចំណេញទៅខ្ញុំអាចរត់រួចប៉ណ្ណឹងចប់បាត់ហើយយើងមិនបាច់ចាំបាច់ខែហើយប្រាប់ថាខ្ញុំទិញមកទេ200ទេតែខ្ញុំលក់1,000បាទខ្ញុំមិនកោយកខ្ញុំអត់ខ្ញុំអត់មានទេអត់ទេព្រះយេស៊ូវត្រង់បងត្រង់មិនបាច់ចាំបាច់ទៅប្រាប់គេឡើយយើងគាត់ប្រាប់ខ្ញុំលក់អត់បានខ្ញុំអត់ចំណេញយើងមិនក៏ហកគេមិនកោទេណាគេមកដែរមកជីកឬជីកគល់យើងដែរឯងទិញមកបាច់ហ្នឹងបាន200នេះមិនទេពួកខ្ញុំលក់កាប់ខ្ញុំលក់កាប់ខ្ញុំលក់ចឹងខ្ញុំអត់ចំណេញគេនឹងបោះឲ្យសុខត្រង់ចែកបងប្អូនយើងមកខ្លួនគាត់អ្នកលក់ដូរគាត់តែនៅលើកចឹងដែរខ្ញុំក៏ហក់គេហ្នឹងមិនខកអីយើងប្រាប់ទៅថាខ្ញុំលក់អត់កាប់មិនបាច់ចាំបាច់ទៅប្រាប់ពីប្រភពខ្ញុំយកមក200ទេចឹងព្រះមិនទូថាមិនទ្រត់សម្បត្តិព្រះគឺយើងទាំងអស់គ្នាបានព្រះទ្រត់សម្បត្តិធ្វើយើងទាំងអស់គ្នាមិនស្មោះត្រង់ជាមួយព្រះចឹងបងមានទូថាចង់ឲ្យយើងទាំងអស់គ្នាស្មោះត្រង់ឥឡូវយើងបន្តទៀតតើទ្រត់សម្បត្តិវាមានតពលអ្វីសម្រាប់ជីវិតរបស់យើងវាចាំតពលអីគេពេលដែលណាយើងមានទ្រព្យសម្បត្តិសូមបើទៅក្នុងព្រះគម្ពីរម៉ាថាយជំពូក19ម៉ាថាយជំពូក19ម៉ាថាយ19ខ23ម៉ាថាយជំពូក19ខ23ខ្ញុំសូមអានជូននោះព្រះយេស៊ូវទ្រង់មានបន្ទូលនឹងពួកសាសនាខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាមនុស្សអ្នកមាននឹងចូលទៅក្នុងនគរឋានសួគ៌ពីបាត់ណាស់មានន័យថាអ្វីបងប្អូនដែរគឺកន្លែងហ្នឹងមនុស្សអ្នកមានចូលទៅនគរឋានសួគ៌ពីបាត់ណាស់មិនបន្ថាពិបាកបងប្អូនពិចារណាថាអ្វីបានពិបាកម៉ែថាអ្វីបានពិបាកចូលឋានសួគ៌បាទស្ដាយទ្រពស្ដាយចូលសម្បត្តិកពីប្រាប់ថាទ្រព្យសម្បត្តិខាងលោកីគឺនាំមកយើងអាចចូលនគរព្រះខព្រះកពីប្រាប់ថាកណ្ដាលយើងមានកណ្ដាលខាងយើងមិនអាចចូលនគរព្រះបានទេពីព្រោះយើងចាប់បដាខ្វល់ខ្វាយនឹងទ្រព្យសម្បត្តិរបស់យើងយើងជាយើងប្រាប់ព្រះ
ានពេលវេលាយើងមើលទៅអ្នកមានតាគឺមានពេលដើម្បីមកព្រះវិហារទេគេគោលប៉ុណ្ណោះបាននេះគឺលោកមូលណាស់ការងារបើសិនជាថ្ងៃគេទៅធ្វើការគេបានលុយបើសិនជាគ្រូពេទ្យគេនៅការនៅបន្ទប់វិជ្ជាជីវៈរបស់គេគេបានលុយដូច្នេះហើយបានព្រះអំពីបង្រៀនប្រាប់យើងថាមនុស្សអ្នកមានចូលទៅមកទូថាជាពិបាកមិនថាចូលទៅបានទេបងប្អូនរាមើលកន្លែងព្រះអំពីចូលទៅបានតែគាត់នៅពិបាកពីពួកគេចាប់ដើមរវល់នឹងរដ្ឋសម្បត្តិរបស់គេគ្មានពេលមកព្រះវិហារទេអូនយករកម៉ែធ្វើទឹកឃើញទេថ្ងៃសិលជួយពេកតាមដូចធ្វើឃើញទេចាប់ដើមទៀតចឹងឃើញទេព្រោះចឹងខ្វះដៃមួយបាទអញ្ចឹងស្ដាយទេអញ្ចឹងជួយពេកខ្លះយើងព្យាយាមកាត់វាបើពូចាប់បានក៏ចង់ឲ្យយើងមានពេកទេព្រោះខ្លាចយើងទៅចឹងចាប់ដើមយើងអីគេយើងចាប់ដើមចេះតែចាញ់ពីព្រះអង្គដល់តែម្ដងតែអញ្ចឹងបានន័យថាព្រះអង្គចង់ប្រាប់យើងថាព្រះអង្គចង់ឲ្យយើងធ្វើអីទេបងចង់យើងសម្រាប់តែយើងនរចាប់ដើមមានទៅចាប់ដើមទៅចង់បន្ថែមទៀតឲ្យកាន់តែមានកាន់តែធ្វើអំពើនឹងឃើញអ្វីដែលធ្វើផ្សេងផ្សេងរវល់អាហ្នឹងចឹងបានបងគិតពីកន្លែងនេះគិតពីកន្លែងចាប់ប្រកបពីកន្លែងប្រាប់យើងថាកណាមមានក៏ពិបាកក្នុងការចូលលកោខាងសុខត្រង់សម្បត្តិនរឲ្យគេទៀតសូមមើលទៅក្នុងប្រកបទី24ទី1ទីម៉ូថេខ្សែទី1ទីម៉ូថេខ្សែទី1ជំពូក6ខ9ទីម៉ូថេខ្សែទី1ជំពូក6ខ9ហើយពួកអ្នកដែលចង់ធ្វើជាអ្នកស្ដុកស្ដំនោះនឹងធ្លាក់ទៅក្នុងសេរីនិងងនឹងអន្ទាក់ខាយក្នុងបំណងជាច្រើនដែលប្រេះផ្ដាសហើយធ្វើទុកដល់ខ្លួនក៏ពលិចមនុស្សនៅក្នុងសេចក្តីខណ្ឌនេះនិងសេចក្តីខណ្ឌរាធានវិញព្រះគម្ពីរធីម៉ូថេប្រាប់យើងច្បាស់ថាកាលណាដែលយើងដល់គ្នាមានទ្រព្យសម្បត្តិខាងលោកីនោះវានឹងទាញនាំឲ្យយើងដល់គ្នាមានសេចក្តីល្បួងជាខ្លាំងឃើញទេសេចក្តីល្បួងកាលណាមានសេចក្តីល្បួងទាញហ្មងកាលពីមិនទាន់មានដូចជាមិនទៅទាញកាលណាដែលមានសុខសប្បាយចាប់ដើមទាញនាំចិត្តបងធ្វើចេះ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 កាន់តែធ្វើយើងដល់គ្នាបដាច់ទំនាក់ទំនងជាមួយព្រះយូរទៅយើងលែងមានពេលដើម្បីអានព្រះគម្ពីរយូរទៅយើងគ្មានពេលនឹងមកឲ្យព្រះវិហារយូរទៅយើងគ្មានពេលដើម្បីទំនាក់ទំនងរវាងក្រុមជំនុំយូរទៅយើងចាប់ផ្ដើមលែងទៅថាមានព្រះហើយពេលដែលយើងមាននេះហាក់គឺជាប្រភពនៃទ្រព្យសម្បត្តិខាងលោកីដែលធ្វើយើងអត់ទីព្រះធ្វើយើងព្រះធ្វើយើងមិនស្មោះត្រង់ធ្វើយើងចូលទៅខាងសູ້មិនបានត្រូវធ្វើយើងមានសេចក្ដីបួងរដ្ឋាភិបាលមានសេចក្ដីបួងឯងយើងមានប្រសបាក់យើងអត់ចេញពីព្រះទេយកព្រះព្រះតែយើងមានសេចក្ដីលោកចែងតែធ្វើយើងដល់នេះគិតទៀតយើងតែងតែបញ្ហាជាមួយនឹងបងទៅពេលដែលយើងមានកាលពីមិនមែនថាសេចក្ដីលោកបងប្អូនឯងសង្កេតមកពាក្យរបស់ព្រះគម្ពីរព្រះគម្ពីរប្រាប់ពីថាសេចក្ដីលោកមានន័យថាយើងមិនចេញពីព្រះតែគាត់តែយើងជួបសេចក្ដីលោកជួបចាប់ដើមយើងដូចជានៅអាស្មៀមតែមុនដំបូងយើងនឹងតែចាប់ដើមពេលដែលយើងមានទៅគឺយើងចាប់ដើមព្រៃខ្លួនហ្នឹងបន្តបាក់ទៀតសេចក្ដីហួរយកចិត្តមានព្រះតែយើងត្រូវគ្រឹងខ្លួនតែបងអត់ចង់ឲ្យយើងគ្រឹងខ្លួនទេបងខ្លាចយើងលេចគ្រឹងខ្លួនហ្នឹងចង់ឲ្យយើងនឹងយកធប់ជីកទូកណាដែលយើងគ្រឹងខ្លួនញឹកទឹកវាចូលទឹកវាចូលម្ដងតែយូរយូរទឹកពេញទូកអាចនឹងលេចទូកឃើញគ្រឹងខ្លួនហ្នឹងអាចឡើងបងខ្ញុំសួរលេចទឹកឯងអត់លេចព្រាមទេពេលដែលយើងជួសសេចក្ដីហួរពេលទូកកំពុងគ្រឹងខ្លួនតែវាធ្វើចូលម្ដងតិចថ្ងៃណាមួយវាលេចយ៉ាងតែកទូងនឹងស្កលអត់ជ្រាបទឹកពីក្រោមអត់លេចទេអត់លេចទេទូងនឹងតែបើធ្វើគ្លីងខ្លួនចេះខ្ញុំធ្លាប់ជិះជាមួយអ្នកគ្លីងខ្លួនអញ្ចឹងគាត់ដកស្គៀមអាចទឹកវាចូលបាទ
តែវាមិនលេចព្រាមទេវាអាចនៅយូរយូរវាអាចលេចដែរព្រះបានមានបន្ទូលប្រាប់វាថាជួងពេលកាត់ទៅសេចក្តីរបួសរបស់យើងក៏អាចកើតដូចគ្នាយើងអាចមិនសេចក្តីរបួសដូចគ្នាគណៈយើងមានទុកសម្រាប់ចាស់អរគុណបងបងប្អូនតែនឹងមើលមកខ្ញុំឲ្យសួរសំណួរវិញថាអ្នកជឿព្រះតោក្រទៅចុះបាច់ចាស់មានទេមែនទេបាច់មានទេក្រទៅនៅមើលបទសាស្ត្រក្នុងព្រះគម្ពីរមិនប្រកាសថាតែងតែវាក៏សម្បត្តិតែងតែវានាំឲ្យយើងអស់គ្នានោះជួបសេចក្តីរបួសទេមានមនុស្សល្អក្នុងព្រះគម្ពីរជាច្រើនដែលប្រាប់យើងថាគាត់មានទ្រព្យសម្បត្តិមហាសាលណាគេមានទ្រព្យសម្បត្តិមហាសាលស្គាល់អាប់រ៉ាហាំទេអាប់រ៉ាហាំមានណាតែសួរអាប់រ៉ាហាំជាអីមិនដាក់តែសិជំនឿយ៉ាកុបមានហ៎យ៉ាកុបមានណាមានគំរូជាច្រើនក្នុងព្រះគម្ពីរសុទ្ធតែមានបងមានមុខងារធំទៀតអេរ៉ានេមៀតែសួរគាត់ចេញតែបួងទេអត់ទេដោយសារគាត់ដឹងពីខ្លួនឯងអរគុណបងនេះជាលទ្ធផលនៃទ្រព្យសម្បត្តិខាងឯលោកឯងឥឡូវសូមក្រឡេកមើលទ្រព្យសម្បត្តិខាងវិញ្ញាណវិញតើទ្រព្យសម្បត្តិខាងពលិកវិញ្ញាណបានផលប្រយោជន៍យ៉ាងម៉េចសម្រាប់យើងទាំងអស់គ្នាទ្រព្យសម្បត្តិខាងលោកឯងគួរឲ្យភ្លេចព្រះគួរឲ្យស្មោះត្រង់គួរឲ្យចូលនគរព្រះបានគួរមានសេចក្ដីបួងទ្រព្យសម្បត្តិខាងព្រះគឺមានអីសូមបាទព្រះគម្ពីរភាសាជំពូក8ខ8សុភាសិតជំពូក8ខ8សុភាសិតជំពូក8ខ18សុភាសិតជំពូក8ខ18ខ្ញុំសូមអានជូនមានអស់ទាំងទ្រព្យសម្បត្តិនិងកិត្តិយសនៅជាមួយនឹងអញអើមានទាំងរបស់ទ្រព្យដ៏សក្ដិសិទ្ធិនិងសេចក្ដីសុចរិតផងនៅពេលដែលយើងមានព្រះព្រះគម្ពីរសម្ដែង5យើងថាគឺកណាយើងមានព្រះហើយយើងមានទ្រព្យសម្បត្តិបើមានបន្ទូលថាទ្រព្យសម្បត្តិនឹងនឹងសក្ដិទេទ្រព្យសម្បត្តិនឹងសក្ដិទេព្រះអង្គនឹងការពារព្រះអង្គនឹងថែរក្សាបើសិនជាយើងមានព្រះតែបើសិនជាយើងមានទ្រព្យសម្បត្តិហើយយើងគ្មានព្រះនោះធ្វើឲ្យយើងអន្តរាយសាឡូមូនជាស្ដេចដែលមានបំផុតនៅក្នុងប្រវត្តិសាស្ត្រនៃព្រះគម្ពីរតែសាឡូមូនចាក់ទៅយ៉ាងម៉េចគឺឃ្លីងឃ្លោងស្អីជំនឿរបស់គាត់គាត់បានចាយវាទ្រព្យសម្បត្តិរបស់គាត់ទៅនឹងរូបព្រះគាត់ចាយវាទ្រព្យសម្បត្តិរបស់គាត់និងប្រពន្ធរបស់គាត់ជាច្រើនដំណាក់គាត់ភាពខ្លួនឯងរបស់គាត់ធូររបស់គាត់បានទៅតែបើសិនជាយើងមានព្រះនោះប្រោះនឹងទុកខែរសាតាពីទ្រព្យសម្បត្តិរបស់យើងនៅសុខសេរីអត់បានមានហេតុថាយើងអត់មានព្រះអញ្ចឹងទ្រព្យសម្បត្តិខាងវិញ្ញាណគឺនៅសុខទេមិនដូចជាទ្រព្យសម្បត្តិខាងលោកីយ៍ដែលគាត់តែឃើញឲ្យនឹងហៅតបាត់ទេអ្នកបិសនេះគេប្រាប់យើងថាគ្រោះសម្បត្តិគឺវាដូចជាសត្វចឹងបើសិនយើងថែរក្សាវានឹងបានគ្រប់វានឹងហើរចេញពីយើងទៅបាត់ហើយចា៎នេះជាទ្រព្យសម្បត្តិខាងលោកីយ៍ទ្រព្យសម្បត្តិខាងព្រះគឺសត្វទេឥឡូវយើងមើលថាតើទ្រព្យសម្បត្តិខាងព្រលឹងវិញ្ញាណនៅផ្នែកទៀតសូមមើលទៅសុភាសិតជំពូក10ខ22សុភាសិតជំពូក10ខ22អំណោយពរនៃព្រះយេហូវ៉ានោះធ្វើទៅជាមានធ្វើឲ្យទៅជាមានហើយទ្រង់មិនបន្ថែមសេចក្តីទុក្ខព្រួយផងទេអរគុណនៅក្នុងព្រះគម្ពីរប្រាប់យើងថាព្រះអង្គបានឲ្យប្រពោដែលធ្វើឲ្យយើងមានកណ្ដាលយើងមានព្រះបងធ្វើប្រទានពោយើងមានមកបងប្អូនដែរបងមិនឲ្យយើងខ្វះទេបងយើងគ្រប់បងអាចយើងធូរបងអាចប្រទានផលយើងទាំងនេះអាចមានវិធីសាស្ត្រអាចរស់បានដូចគេនឹងឯងចឹងបងប្រទានពោបងពិសោធន៍ឬម៉េចទូគាត់ប្របាក់ទូគាត់ឈឺជើងមកប្របាក់ទោះមានស្អីល្បួងក៏ម៉ែនៅតែមកព្រះវិហារឈឺក្បាលតិចតួចមិនមែនជាបញ្ហាមកព្រះវិហារ
មានសេចក្តីល្បួងជាច្រើនក៏នៅតែមកព្រះវិហារមានការរវល់យ៉ាងណាក៏ត្រូវតែមកព្រះវិហារដែរតាមមើលសេចក្តីល្បួងតាមមើលសេចក្តីជំនឿតាមមកប្រតិភពអត់ដឹងណាក្នុងគ្រួសារយើងមើលទៅដឹងណានេះហើយគឺជារបៀបដែលយើងយកព្រះគឺជាទី1យកព្រះជាគោលប្រោនប្រតិភពយើងមិនត្រាប់ថាអួតនិយាយដល់អញ្ចឹងម៉ែរឲ្យមានកប់ពពុះមិនទេតែគ្រាន់តែនោះនៅក្នុងសង្គមមួយដែលសង្គមគេទទួលស្គាល់គេនឹងឲ្យតម្លៃដល់យើងហើយយើងមានព្រះគឺពិសេសនេះគឺជាគំរូដែលយើងយកព្រះជាទី1នោះព្រះអង្គប្រទានពរយើងទ្រព្យសម្បត្តិឲ្យសុខភាពប្រពោពួកយើងដល់នេះអាចមានរੂនទៅបាននេះគឺជាប្រពោខាងបលិទ្ធិឥឡូវសុំមើលទៀតតើមានប្រពោបែបទៀតសុំបាទអេពីសូតចំពុក3ខ8អេពីសូតចំពុក3ខ8ឆ្នាំជូនអេពីសូតចំពុក3ខ8ទ្រង់បានប្រទានឲ្យគុណនេះគឺជាទ្រព្យសម្បត្តិរបស់ព្រះគ្រីស្ទដ៏ប្រមាណមិនបានមកខ្ញុំដែលជាអ្នកតូចជាងបំផុតក្នុងពួកបរិសុទ្ធទាំងអស់ឲ្យខ្ញុំបានផ្សាយដំណឹងល្អក្នុងពួកសាក់ដតីអរគុណបងព្រះសូមអានឡងទៀតដើម្បីឲ្យយើងទាំងគ្នាបានស្រួលយល់ទ្រង់បានប្រទានព្រះគុណនេះគឺសម្បត្តិរបស់ព្រះគ្រីស្ទដ៏ប្រមាណមិនបានមកខ្ញុំដែលជាអ្នកតូចជាងបំផុតក្នុងពួកបរិសុទ្ធទាំងអស់ឲ្យខ្ញុំបានផ្សាយដំណឹងល្អក្នុងគ្រប់ពួកសាក់ដតីអរគុណបងអពុរាយត្រូវគម្ពីរប្រាប់ថាទ្រព្យសម្បត្តិនៃព្រះគ្រីស្ទដែលប្រមាណមិនបានគឺយើងត្រូវការទ្រព្យសម្បត្តិដែលព្រះគ្រីស្ទព្រះអង្គប្រទានដល់យើងកណ្ដាលយើងមានព្រះអង្គកណ្ដាលយើងមានស្ដេចជំនឿលើព្រះអង្គព្រមនឹងប្រទានទ្រព្យសម្បត្តិដែលប្រមាណមិនបានផងប្រមាណមិនបានទេគឺវាព្រោះអីព្រះអង្គប្រទានពរឲ្យយើងច្រើនទៅមុខតែដើម្បីឲ្យយើងបានលើលុកទៅមកគឺអីគេតោជាប់យើងនឹងលើព្រះតោជាប់យើងនឹងជាប់ស្ដេចជំនឿរបស់ព្រះអង្គតោជាប់យើងដើរតាមព្រះអង្គនោះនឹងហើយព្រះអង្គប្រទានទ្រព្យសម្បត្តិខាងព្រលឹងវិញ្ញាណដល់យើងទាំងនេះជាទ្រព្យសម្បត្តិដែលប្រមាណនឹងបានលោកឯងអាចប្រមាណទ្រព្យសម្បត្តិគេបានទូដល់មហាលោកឯងយានាក៏ដោយអាចបាយជាលុយជាប្រមាណយើងប្រមាណកោតបានតែទ្រព្យសម្បត្តិខាងព្រះអង្គប្រមាណបានសួរថាប្រមាណនៅពេលណាប្រទានទៅពេលណាលោកឯងបងប្រទានឲ្យមករូបបានតែនៅពេលដែលយើងទៅនគរឋានសួគ៌នោះជីវិតអស់កលតែនគរឋានសួគ៌គឺជាទ្រព្យសម្បត្តិដែលយើងអាចប្រមាណបានគ្មានលុយមហាលោកឯងណាគ្មានអ្នកណាមួយអាចទិញបានទេតែមានតែស្ដេចជំនឿទៅលើព្រះយេស៊ូវគ្រីស្ទតែនោះគឺសូមមើលបន្តទៀតថាតើទ្រព្យសម្បត្តិអ្វីទៀតសូមបើទៅក្នុងព្រះគម្ពីរហេប្រឺជំពូក11ហេប្រឺជំពូក11ខ26ហេប្រឺជំពូក11ខ26ដោយបានរាប់សេចក្តីដំណៀលដែលគេតែងដៀលដល់ព្រះគ្រីស្ទទុកជាសម្បត្តិប្រសើរជាងអស់ទាំងរបស់ថ្លៃពិសេសក្នុងស្រុកអេស៊ីបបាត់លោកកំឡុងចាំតែរង្វាន់វិញអរគុណព្រះអង្គគេនិយាយពីជីវិតរបស់លោកម៉ូសេលោកម៉ូសេអត់ខ្វល់អំពីជីវិតដែលគាត់ស្រស់ស្អាតនៅឯវិមានរបស់ហ្វារ៉ាអុងទេតែគាត់សម្លឹងមើលឯសម្បត្តិទៅឯតំបន់ឋានសួគ៌ដូចគ្នាយើងជាអ្នកជឿព្រះយើងអត់សម្លឹងទៅមើលលោកីយ៍ដែលជាធំទេតែយើងសម្លឹងមើលទូគេខ្មាច់ទូគេតេះទៀលយើងនៅណាដោយគឺព្រះគ្រីស្ទបានប្រទានទ្រព្យសម្បត្តិពិសេសដល់យើងហើយស្រាច់ហើយគឺឲ្យយើងទាំងនេះបានទៅឯតំបន់ឋានសួគ៌ជាមួយនឹងព្រះអង្គព្រះគម្ពីរប្រាប់យើងថាសម្បត្តិប្រសើរជាងអស់ទាំងរបស់ខ្លៃពិសេសនៅលើលោកីយ៍ព្រមប្រទានរបស់ពិសេសជាងលោកីយ៍ខាងលោកីយ៍ពុទ្ធិនពិសេសសម្រាប់យើងលោកីយ៍អាចឲ្យយើងបានទេគឺជីវិតអកលជីវិតដែលមានសេចក្តីសុខណាស់នៅក្នុងឋានសួគ៌ជីវិតដែលគ្មានបាបតែព្រះផងប្រទានឲ្យយើងនេះហើយគឺជាជីវិតខាងព្រះវិញ្ញាណដែលយើងទាំងគ្នាត្រូវការដែលយើងទាំងគ្នាចង់បានដែលយើងទាំងគ្នាកំពុងតែឈោងចាប់ព័ត៌មានគឺទ្រព្យសម្បត្តិនៅឯនៅក្នុងឋានសួគ៌
លោកកៃមើលសតិលោកកៃមិនមែនជាទី1ទេតែព្រះគឺជាទី1សម្រាប់យើងទាំងគ្នាសូមបាទទៅព្រះគម្ពីរយ៉ាកុបជំពូក2ខ5យ៉ាកុបជំពូក2ខ5ព្រះគម្ពីរសម្ដែងប្រាប់យើងថាចូលស្ដាប់ចុះបងប្អូនស្មូនពីអើយតើព្រះមិនបានរើសពួកអ្នកក្រទៅនៅលោកីនេះដែលជាអ្នកមានការសេចក្ដីជំនឿហើយជាអ្នកក្រងមរតកក្នុងនគរដែលទ្រង់បានសន្យាទុកឲ្យពួកអ្នកដែលស្រឡាញ់ទ្រង់ទេឬអីអរគុណបងមរតកនៃពួកអ្នកដែលបានព្រះមរតកនៃពួកអ្នកដែលព្រះបានរើសយើងក្រងនៅខាងនេះតែព្រះបានរើសយើងនេះហើយគឺជាទ្រព្យសម្បត្តិដែលយើងចង់បានគឺជាមរតកនៅឯនគរឋានសួគ៌របស់បងបងប្រទីនយើងក៏យើងបងសន្យាហេតុតែអ្វីក៏យើងព្យាយាមទៅរកបងហេតុតែអ្វីបានជាយើងចេះតែគេនឹងហេតុតែអ្វីបានជាយើងចេះតែទៅតោងយកលោកីទ្រព្យសម្បត្តិលោកីហើយព្យាយាមរហូតដល់ព្រះព្រះពុទ្ធបងប្រទីនមរតកយ៉ាងពិសេសដល់យើងអស់គ្នាដែលយើងជាអ្នកក្រក្នុងលោកីនឹងមាននៅឯនគរឋានសួគ៌នៅពេលដែលបន្តិចទៀតនៅពេលដែលប្រកបពីមកហើយអ្វីអរគុណបងបងប្អូនហើយសូមសម្លឹងមើលព្រះគម្ពីរកិច្ចចារណាព្រះគម្ពីរទាំងអស់នេះថាព្រះបន្ទូលរបស់អង្គមានតម្លៃយ៉ាងណាសម្រាប់ពួកយើងទាំងអស់គ្នាពិចារណាកាលនេះហើយយើងធ្វើរាល់ថ្ងៃហើយគឺយើងព្យាយាមសន្សំដើម្បីយើងទៅកាន់នគរឋានសួគ៌យើងមិនមានជាមួយនឹងព្រះទ្រព្យសម្បត្តិលោកីថ្ងៃណាមួយនឹងស្គិចហើយបច្ចុប្បន្នបងប្អូនហើយមើលទៅឃើញហើយអេរ៉ាក់អេរ៉ង់អាមេរិករុស្ស៊ីកំពុងតែមានបញ្ហាជាមួយគ្នាពីសន្យាថាគេសន្យាថាអាចនឹងមានសង្គ្រាមលោកលើកទី3នៅកាលឡើងផងហើយទฤษฎីរបស់ Einstein ដែលជាចារគេយកមកសិក្សាគេថា Einstein និយាយថាសង្គ្រាមលោកលើកទី3នេះខ្ញុំមិនដឹងថាគេប្រើអាវុធនោះទេតែខ្ញុំដឹងថាសង្គ្រាមលោកទី4គេនឹងប្រើតែដុំថ្ម Einstein និយាយចឹងបងប្អូនឃើញទេអាចសារនិយាយចប់ប្រាប់ថាម៉េចនៅពេលដែលសង្គ្រាមលោកទី3កើតឡើងអំពីអ្វីគុំវាខ្ទេចអញ្ចឹងហើយតើយើងខំនឹងសំទ្រពសម្បត្តិបណ្ណាទៅតើយើងសំខំតំហ្នឹងហើយបើក៏យើងមិនមករកព្រះហើយបើយើងជាយើងចំណាយគិតតែរឿងលុយគិតតែរឿងបានគិតតែមានគិតតែទ្រពសម្បត្តិទាំងម៉េចហើយបើយើងមិនគិតអំពីព្រះពីព្រោះពិភពលោកនឹងត្រូវខ្ទេចមកតែទៀតនៅពេលដែលមានបញ្ហាកើតឡើងហើយព្រះគម្ពីរក៏បានប្រាប់ថាទៅពេលដែលប្រងយើងមកពិភពលោកនឹងខ្ទេចហើយគ្មានអ្វីដែលអាចនៅបានទេបងនឹងកំទេចចោលបើសិនដឹងថាព្រះអង្គកំទេចចោលហើយតើហេតុអ្វីក៏យើងខំជាយើងឲ្យលើកពីអ្វីដែលព្រះអង្គចង់ឲ្យយើងមានមកមិនថាឲ្យយើងខំទេគុំឯងបងប្អូនតែខំទៅមកលម្អក៏មកភ្លេចព្រះតែមានបងប្អូនយើងមួយចំនួនខំរហូតដល់ភ្លេចព្រះខំរហូតដល់ភ្លេចថ្ងៃបោះសិនរបស់ខំរហូតដល់ចេញឆ្ងាយពីបងនេះគឺជាការខំតែយើងខំមិនចាំមើលស្រួលទេមិនចង់មកព្រះអង្គប្រទានពរបានទៅហើយមិនបងប្រទានពរឲ្យកពុះនេះចង់បានកពុះនេះព្រះប្រទានពរកពុះនេះចង់បានកពុះទៀតព្រះប្រទានពរឲ្យឡានចង់បានអាឡានធំព្រះប្រទានពរឲ្យឡានធំចង់បានឡានទំនើបព្រះប្រទានឲ្យដីមហិតាចង់បានដបហិតាព្រះប្រទានផ្ទះស្អាតចង់បានផ្ទះមួយទៀតស្អាតនឹងចិត្តមនុស្សតែយើងចង់បានគូចិត្តតាទីទៀតខាត់ដីនឹងអត់មាននៅសល់អីទេយើងខំតែចឹងហើយបានចង់ប្រាប់បងប្អូនថាយើងខំតែលំងដែលអាចរស់នៅបានខំតែលំងអាចស្រួលទៅបានរបស់ពុទ្ធលោកគេមិនថាទេទេនឹងត្រូវគំទេចោលហើយអញ្ចឹងហើយបាទខ្ញុំសូមជម្រាបដល់បងប្អូនថាទ្រព្យសម្បត្តិលោកីទីនាំមកយើងទាំងគ្នាបានទេព្រះនាំមកយើងទាំងគ្នាមិនស្មោះត្រង់នាំមកយើងទាំងគ្នាចូលក៏អាចទៅខាងសួគ៌ដល់ពិបាកហើយជាពិសេសគឺទីនាំមកយើងទាំងគ្នាមានសេចក្តីលំងតែទ្រព្យសម្បត្តិរបស់ព្រះនៅស្ថិតទេទ្រព្យសម្បត្តិព្រះធ្វើយើងកាន់តែមានទ្រព្យសម្បត្តិរបស់ព្រះធ្វើឲ្យយើងមានប្រមាណបានទ្រព្យសម្បត្តិរបស់
របស់ព្រះពិសិដ្ឋខាងជាងទ្រព្យសម្បត្តិលោកីហើយមរតកនៃព្រះគឺបានប្រទានដល់យើងអស់គ្នាជាអ្នកដែលលើកតាំងនេះឯងដើម្បីឲ្យយើងទៅកាន់ព្រះតាមសុខរបស់យើងទទួលបានមរតកទាំងអស់នេះសូមអរគុណព្រះអង្គលោកថ្ងៃនេះខ្ញុំដឹងថាប្រធានរបស់ថ្ងៃនេះនឹងដាក់ទឿនការវឹកអំពីស្មារតីបងប្អូនទាំងនេះឲ្យបានយល់ថាតើគួរតែប្រាថ្នាទ្រព្យសម្បត្តិខាងព្រះជាជាងឬក៏ទ្រព្យសម្បត្តិខាងលោកីជាជាងព្រះចារណាដល់គ្នាហើយពិចារណាអំពីព្រះគូព្រះអង្គហើយយល់ទៅគិតថាតើខ្ញុំចាប់ពីថ្ងៃទៅដល់ខ្ញុំប្រាថ្នាទ្រព្យសម្បត្តិលោកីឲ្យខ្លាំងជាងព្រះឬក៏យកប្រាថ្នាទ្រព្យសម្បត្តិព្រះឲ្យខ្លាំងជាទីមួយជាជាងទ្រព្យសម្បត្តិលោកីតែខ្ញុំមិនលើកទៅចិត្តថាបងប្អូនឲ្យនៅតែក្រនៅតែបំបញ្ញខំប្រឹងទេមានអ្នកមានវិចារណ៍អំព្រះគម្ពីរបានប្រាប់ថាពួកគាត់មិនចេញពីព្រះទេពួកគាត់ដល់ជំនឿដានីយ៉ែលបានប្រាប់យើងនៅក្នុងព្រះគម្ពីរថាជំនក្រោយនេះមនុស្សចាប់ដើមវិញនឹងរាវរយរាវរយយើងមើលគំរូអំពីអ្នកមានអ្នកមានដូចជាអាប់រ៉ាហាំគាត់អត់ចេញពីព្រះទេអ្នកមានយ៉ាកុបក៏គាត់មិនចេញពីព្រះដែរគឺអ្នកមានវិចារណ៍អំព្រះគម្ពីរបានប្រាប់យើងថាគាត់អត់បានចេញពីព្រះជុំមិនមែនអត់ន័យថាលើកទៅចិត្តបងប្អូនអំបាច់ខំរូស៊ីឲ្យនៅក្រលហេងលាងប្របាក់ទីគឺយើងតែគ្នានៅទៅខំនៅខ្លួនដែរតែឲ្យយើងប្រមាណសំបងបងទៅចាក់ប្រកាន់ដល់ប្រពៃថែសំខាន់យកព្រះជាទី1ត្រង់សម្បត្តិខាងលោកមានគឺជាទី1សម្រាប់លោកអរគុណអរគុណបងខ្ញុំសូមបញ្ចប់ការអធិប្បាយនឹងតែមុនបញ្ចប់សូមជឿអធិការជាមួយខ្ញុំបន្តិចសិនបងប្អូនចាស់សួរដល់កងកោឋានសួរពងផតគុណសូមអរគុណព្រះអង្គចំពោះវិធានបទបងប្អូនថ្ងៃនេះបានប្រកបពីពោសម្រាប់អង្គខ្ញុំបានយល់អំពីទ្រព្យសម្បត្តិខាងពលិញ្ញាណហើយកោមកដឹកអំពីទ្រព្យសម្បត្តិលោកីដែលទាញនាំឲ្យកោនៅត្រូវវិញ្ញាណបងឲ្យសូមប្រកបពីពោដល់ក្រុមជំនុំកោដល់ពួកគាត់បានសម្បាខាងទ្រព្យសម្បត្តិពលិញ្ញាណជាទ្រព្យសម្បត្តិខាងលោកីសូមប្រកបដឹកដៃពួកគាត់ដល់គ្នាឲ្យយល់គ្រប់ទៅបတ်អំពីបងប្អូនហើយសូមប្រងការពីថែរក្សាកោពួកគាត់ដល់គ្នាថែរក្សាកោដល់គ្នាឲ្យកាន់តែបន្តស្គាល់ជួនទៅលើព្រះបន្តសេចក្តីជំនឿលើព្រះអង្គនិងបន្តខ្ញុំចាប់ប្រសិទ្ធភាពរបស់លោកញាតបងប្អូនបងដែរខ្លួនសូមអនុញ្ញាតបញ្ចប់ការអធិប្បាយក៏ដូចជាបន្តកម្មវិធីផ្សាយពួកបងប្អូននៅលើព្រឹកនេះក្នុងពលាងព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន